Với xung chụp được xuống bảo ổn từ bác nàyថ្ងៃនេះយើងមកសិក្សានៅមេរៀនមួយទៀតតកតងអំពីការធ្វើ slide ជាការធ្វើ slide នីមួយៗគឺមានរចនាបថផ្សេងៗគ្នាដោយអ្នកខ្លះគេធ្វើបែបផ្សេងអ្នកខ្លះគេធ្វើបែបផ្សេងចឹងបងប្អូនចឹងគឺជំនាញនៃការធ្វើ slide គឺខុសៗគ្នាចឹងថ្ងៃនេះយើងមកធ្វើ slide បែបនេះមួយនេះបងប្អូនបែបនឹងមួយអូខេចឹងអ្វីដែលក្នុងការធ្វើ slide គឺវាងាយស្រួលទេចឹងយើងចូលមកក្នុងកម្មវិធី PowerPoint អូខេចឹងចូលមកបង្កើតផ្ទាំង slide មួយតើមកយើងចុច Ctrl A ដើម្បីផ្ដាច់លុបចោលទាំងអស់ដើម្បីសម្អាតណាអូខេចឹងយើងចូលមកបន្តទៀតអ្វីដែលយើងគួរធ្វើគឺយើងធ្វើបែបនេះយើងត្រូវតែយកអក្សរមកបងប្អូនអូខេចឹងគឺយើងមាន3នេះបងប្អូន1 2 3ចឹងវាមាន3ចឹងអ្វីដែលធ្វើបងប្អូនត្រូវយកចំណុចអក្សរហ្នឹងយកមកចឹងខ្ញុំសូម copy អូខេចឹងបងប្អូនណាដែលមានចំណុចអីត្រូវនិយាយអាចដាក់ចំណុចហ្នឹងបានចឹងខ្ញុំសូម copy នេះចឹងគឺបានហើយចឹងយើងដើម្បីនេះយើងដាក់មកមើលសិនអូខេចឹងគឺវាមានរូបរាងបែបហ្នឹងបន្តមកទៀតគឺយើងត្រូវចូលក្នុង insert ដើម្បីយក shape មកគូចឹងយក shape ប្រភេទនេះអូខេចឹងទាញនេះមកដើម្បីឲ្យវាមូលល្អចឹងបន្តមកទៀតបងប្អូនចូលមកដាក់ពណ៌មកនេះដាក់ពណ៌បែបណាក៏បានដូចផ្ដាច់បន្ទាត់ទៅលើ shape របស់យើងអូខេចឹងបន្តមកទៀតយើងធ្វើបែបនេះនេះបងប្អូនមូលចឹងចឹងយើងដាក់វាលើវាចឹងយើងបាច់គូញ៉ៃទេយើង copy មក Ctrl C Ctrl V មកអូខេតែមកយើងមកដូរពណ៌ដាក់ពណ៌មាសពេលបន្តទៀតយើងបរួមវាចេញមកអូខេយើងដាក់វារៀង C ទីមកនេះអូខេចឹងតមកយើងដាក់ឲ្យវាត្រកតាសិនចឹងយើងធ្វើក្រោយទៀតអញ្ចឹងបន្តមកទៀតគឺយើងនេះមកគូ shape មួយនេះវិញអូខេចឹង shape មួយហ្នឹងគឺប្រភេទតែមួយទេនេះប្រភេទតែមួយជាមួយនឹង shape ហ្នឹងទេចឹងយើងចូលមកអូខេច្រឡំនេះបងប្អូនអូខេចឹងយើងចូលមកគូ shape ចឹងមើលចេញមកអូខេចឹងអ្វីដែលមកយើងយើងទាញវាចេះបានចឹង shape មួយហ្នឹងគឺបងប្អូនដឹងហើយគឺយើងអាចកាច់ជ្រុងកាច់អីបានចង់មូលបានចង់អីក៏បានអូខេចឹងយើងយករៀងជ្រុងតែមូលបន្តិចឲ្យវាស្អាតចូលទៅដាក់ពណ៌នេះអូខេចាំមកយើងផ្ដាច់ចោលបន្ទាត់ចោលហើយបន្តមកទៀតយើងដាក់វាមកខាងក្រោមអូខេចឹងអ្វីដែលយើងត្រូវធ្វើគឺអក្សរចឹងយើង select លើវាទាំងអស់បន្តមកយើងដូរពណ៌អក្សរយើងដាក់ពណ៌សវិញព្រោះអីពណ៌ប្រភេទពណ៌នេះគឺវាស៊ីជាមួយពណ៌សចឹងណាបងប្អូនចឹងជាស្រ័យបើសិនជាមានសំឡេងរំខានអីចឹងណាអូខេចឹងឥឡូវយើងបានហើយចឹងបងប្អូនដែលត្រូវធ្វើគឺយើងចូលមកនេះតមកយើងទាញវាមកចេះយើងអស់វាមកដែលវាត្រូវតាចឹងមកនេះអូខេហ្នឹងហើយនឹងមួយចឹងមកមួយទៀតយើងចុចវាទៀតមកហើយវារត់អញ្ចឹងណាបងប្អូនអូខេខ្ញុំទាញវាឲ្យច្បាស់តិចសិនព្រោះវាមើលទៅនងអូខេចឹងបានហើយចឹងពេលដែលយើងត្រូវធ្វើទៀតគឺយើងនេះយើងមកមើលរបស់គេនេះសិនអូខេរបស់គេគឺនេះអានេះពណ៌លឿននេះគឺវានៅហ្នឹងគឺវាត្រូវទៅតាម shape រត់ចឹងណាបងប្អូនអូខេចឹងយើងទាញវាមកនេះទាញវាមកអូខេបានចានេះយើងទាញតែមកនេះអូខេចឹងគឺបានហើយចឹងបន្តមកទៀតយើងចុចនេះដើម្បី
vô việc chẳng ở đây tới với những lệch đặt trên non trường cho nên đặt trên non trường á nè tại như cháu sẽ ok cho nên copy trong non trên ấy cứ trong non trên cứ vậy tha cả apiport mô thường luôn ok chẳng dừng cho nó đã copy cho nó chứ ok muối cho một tí 7 ok chẳng cứ dừng bàn này chẳng bây giờ mà tiết cứ gần ấy cứ dừng ring video một nóng ring video một nóng hỏi anh ấy cứ dừng đã vì một cái tạ ok chẳng bây giờ mà tiết dừng chạy đi vô này mà chắc là nó dừng ring làm cái từ lớn đó ok bây giờ lên số slide nữa kẽ một phần trên cứ việc rồi để chẳng dừng làm bài trong rút một phần chạy control A nó cứ đầm bay slide từ lớp trang slide thằng anh này hay ở tận máu một phần vô biển này nó ok thấy nhá trên dạng slide dưới ok chẳng anh ấy bây giờ chỉ bằng phone trong này đại mũ đó trong này đã vì miền bông mũ lấy có ai đã bàn đây vì miền chỉ bánh hai thế chẳng hạn từ lờ bằng phone này về con ai chẳng cứ ca first live này cứ miền tại phần nắng chẳng ở số móc cuốn xong gặp ca tôi sẽ nói là video này chỉ sai bằng phone đó cái này ở được xa tại một dạng này cứ được xa tại lục bộ làm bấy bàn sơ trên video chẳng bằng phone chẳng ở chạp bị sai tức trong ai nên chỉ diêm phone video clay chả chun bằng phone là bay tu sna ở chẳng ở thì này cứ miền tại phần nắng bạn chẳng ở số móc cuốn xong gặp ca tu sna video này